Twister ថ្ងៃនេះ Twister តាមបៃតន trend របស់គេណាអ្នកខ្លះក៏ហៅ pancake ចិនហើយអ្នកខ្លះក៏ហៅ pizza ចិនក៏ប៉ុន្តែនៅពេលដែលមកដល់កន្លែងគាត់គឺគាត់ហៅ pizza ចិនណាពុកម៉ែបងប្អូនសម្រាប់ pizza នេះគឺអត់មានសាច់អត់មានអីវែងឆ្ងាយទេគឺគ្រាន់តែម្សៅយកទៅចៀនហើយលាបជាមួយនឹងគ្រឿងរោយជាមួយនឹងល្ងតិចទៅគឺថាឡើងឈ្ងុយតែម្ដងហើយបើនិយាយពីតម្លៃវិញក៏សមរម្យដែរមកកញ្ចប់គឺត្រឹមតែ10000រៀលទេនេះគឺជា China Town នៅកោះពេជ្រពុកម៉ែបងប្អូនដែលកាលពីប្រហែលឆ្នាំមុនហ្នឹងគឺគេពេញនិយមទៅញ៉ាំជាប្រភេទតាហ៊ូស្អុយក៏ដូចជានំដុតចិនណាដែលគ្រាន់តែជីកកាត់ទៅគឺថាធំក្លិនតាហ៊ូស្អុយនឹងភាយមកតែម្ដងពុកម៉ែបងប្អូនក៏ប៉ុន្តែឥឡូវនេះគឺគេពេញនិយមទៅញ៉ាំភីហ្សាចិនហើយនេះគឺជាភីហ្សាចិនដែល Twister កំពុងតែនិយាយនឹងគឺជាប្រភេទអាម្សៅដែលគេអឺលញវាឲ្យសំប៉ែតហើយយកមកចៀនជាមួយនឹងខ្លាញ់បែបនេះអញ្ចឹងណាអញ្ចឹងនៅពេលដែលចៀនហើយមានសភាពអឺក្រហមដែលគេហៅថានៅពេលដែលវាឆ្អិនហ្នឹងគឺគេចាប់ផ្ដើមយកទៅលាបជាមួយនឹងគ្រឿងក៏ដូចជារោយល្ងអញ្ចឹងណាក៏ប៉ុន្តែចំណាយពេលចៀនហ្នឹងរៀងយូរគួរសមដែរដោយសារតែគេប្រើភ្លើងតិចតិចដើម្បីអញ្ចឹងដើម្បីឲ្យម្សៅហ្នឹងគឺវាឆ្អិនសព្វល្អអញ្ចឹងណាហើយទំហំគឺពិតជាធំមែនតើពុកម៉ែបងប្អូនហើយនេះគឺជាទឹកសោសរបស់គាត់ដែលលាបពីលើណាសម្រាប់ Twister នៅពេលដែលដាក់មួយម៉ាត់ចូលទៅទទួលបានអារម្មណ៍ថាដូចអាខ្លាញ់មីពុកម៉ែបងប្អូនក៏ប៉ុន្តែអឺប្រហែលជាមិនមែនខ្លាញ់មីទេគឺគេមានតិចនិចផ្សំគ្រឿងមិនមើលទៅឲ្យឈ្ងុយអញ្ចឹងណាបន្តមកគឺរោយស្លឹកខ្ទឹមក៏ដូចជាល្ងពណ៌សហើយសម្រាប់តម្លៃវិញគឺនៅពេលដែលគាត់រោយបែបនេះហើយគឺកាត់ចេញជាដុំដុំតូចតូចដើម្បីងាយស្រួលយើងចាក់ញ៉ាំអញ្ចឹងទៅហើយក៏ដាក់ជាមួយនឹងអាអាប្រអប់ក្រដាសតូចតូចហ្នឹងដែលមកប្រអប់ហ្នឹងគឺតម្លៃត្រឹមតែ10000រៀលទេពុកម៉ែបងប្អូនអញ្ចឹងសម្រាប់អាហារនេះគឺយើងអាចញ៉ាំយូរយូរម្ដងបានប៉ុន្តែ Twister គិតថាបើសិនជាញ៉ាំញឹកពេកក៏អត់កើតដែរដោយសារតែនៅពេលដែលយើងញ៉ាំទៅទទួលបានអារម្មណ៍ថាវាខ្លាញ់ពេកពុកម៉ែបងប្អូនក៏ប៉ុន្តែបើថាយូរយូរញ៉ាំម្ដងអីគឺឆ្ងាញ់ហើយរសជាតិគេរៀងប្លែកដែរដោយសារតែអត់មានអីញ៉ៃញ៉ៃទេគឺមានតែម្សៅយកទៅចៀនហើយ Twister ក៏ទៅជាមួយនឹង Boost Strong ដែរដោយសារតែយើងទៅនេះគឺទៅញ៉ាំ pizza ចិនក៏ប៉ុន្តែយើងត្រូវធ្វើដំណើរទៅកន្លែងផ្សេងទៀតទៅពេលអញ្ចឹងដើម្បីជំនួយស្មារតីម្ដងពេលបើកបរក៏ដូចជាឲ្យរៀងស្វាងពីការងុយគេងគឺយើងញ៉ាំ pizza ចិនហ្នឹងហើយគឺយើងផឹកជាមួយនឹង Boost Strong ហើយ Twister គឺផឹក Boost Strong កំប៉ុងថ្មីរង្វាន់ថ្មីរង្វាន់សថីវ័យក្មេងរហូតដល់130លានរៀលគឺច្រើនមែនតើហើយ Boost Strong គឺថារសជាតិឆ្ងាញ់ដិតជ្រៅអញ្ចឹងកុំភ្លេចភ្លក់ជាមួយនឹង Boost Strong កំប៉ុងថ្មីbye bye.